សហព័ន្ធខ្មែរកីឡាទោចក្រយានត្រៀមបញ្ជូនកីឡាករជម្រើសជាតិជិះកង់ចំនួន3នាក់ទៅហ្វឹកហាត់នៅប្រទេសបារាំងដើម្បីដណ្ដើមមេដាយក្នុងព្រឹត្តិការណ៍ស៊ីហ្គេមនាខែវិច្ឆិកាខាងមុខនេះនេះបើយោងតាមលោកនូចម្រើនអគ្គលេខាធិការខ្មែរកីឡាទោចក្រយានបានប្រាប់មកក្រុមការងារ AMS Sport លោកបានបន្ថែមថាដោយសារបញ្ហាកូវីដ-19ទើបការបញ្ជូនកីឡាករទៅហ្វឹកហាត់នៅប្រទេសបារាំងជួបបញ្ហាខ្លះៗ ក្រុមត្រៀមកីឡាករយើងចំនួន3រូបក្នុងការទៅចូលរួមប្រកាសនៅប្រទេសបារាំងដើម្បីត្រៀមស៊ីហ្គេមនេះហើយដែលថាវាបញ្ហាកូវីដមានការនេះអញ្ចឹងយើងកំពុងតែអូវឡាយមកដល់ពេលនេះក្នុងការបញ្ជូនទៅដែលយើងក្រុមប្រកាសប្រហែលជាចូលឆ្នាំថ្មីហើយគាត់នឹងអាចទៅចូលរួមធ្វើការប្រកាសរយៈពេល3ខែឬ6ខែនៅទីនោះពួកគាត់លេងតាមមួយនិយាយថាទេគឺគេហៅ មកស្ដាប់ហ្នឹងបងដែលគាត់ប្រកួតរយៈចម្ងាយឆ្ងាយក្រឡោមកយើងធ្វើការប្រកួតនៅទីកម្ពុជាយើងដែលគេហៅការប្រណាំងពិភពលោកហ្នឹងគឺអាហ្នឹងវាជាស្តង់ដាដែរដែល ពីយុទ្ធគឹមចន្ទធូហើយហួតលយរស្មីហើយនឹងរេសាយម្នាក់តាមម៉ាយប៉ុន្តែក្នុងក្រុងដែរ3នាក់ហ្នឹងយើងអាចដោះដូរគ្នាឬក៏អាចធ្វើដល់4នាក់នៅតាមខាងតំណែងរបស់យើងនៅសមាគមផ្នែកនៅស្រុកខាងហ្នឹងដែរគាត់នឹងផ្តល់ជាការស្នាក់នៅហូបចុកការធ្វើដំណើរក៏ដូចជាប្រាក់អំពីផ្សេងៗជូនហ្នឹងយើងកំពុងតែធ្វើការ ពីនិតលើរដ្ឋាភិបាលពួកគាត់ពួកយើងចង់បញ្ជូនទៅទាំង4នាក់ហ្នឹងតែម្ដងហើយយើងអាចនឹងបន្ថែមម្នាក់ពីរនាក់ទៀតប៉ុន្តែក្នុងការក្រុងគាត់3នាក់ទៅសិនសហព័ន្ធកីឡាទោចក្រយានក៏បានត្រៀមវិញ្ញាសាចំនួន7ដើម្បីចូលរួមប្រកួតប្រជែងក្នុងព្រឹត្តិការណ៍ស៊ីហ្គេមលើកទី31នៅប្រទេសវៀតណាមខាងមុខនេះដែរដែលក្នុងនោះមាន3វិញ្ញាសាសម្រាប់កង់គួកនិង4វិញ្ញាសាសម្រាប់កង់ភ្នំ